ពេលនេះថ្ងៃនេះ15មីនាឆ្នាំ2023ក៏យើងគួរតែរំលឹកទៅលើ50ឆ្នាំមុនដែលថ្ងៃ15មីនាឆ្នាំ1944រយចិតសិបជាថ្ងៃដែលសេនាប្រមុខលន់នល់ដោយមានការគ្រប់គ្រងពីបរទេសគឺមានការធ្វើរដ្ឋប្រហារទម្លាក់សម្តេចព្រះបរមរតនកោដ្ឋសម្តេចតានៃយើងផងដែរក្នុងនាមជាយុវជនរបស់កម្ពុជា យើងគួរណាចងចាំទៅលើព្រឹត្តិការណ៍ប្រវត្តិសាស្ត្រដ៏សំខាន់ហើយជាពិសេសរដ្ឋប្រហារថ្ងៃ15មីនាឆ្នាំ1949រយចិតសិបអាចនិយាយបានថាជាថ្ងៃនៃការចាប់ដើមដែលនាំកម្ពុជាធ្លាក់ទៅក្នុងទំព័រដ៏ខ្មៅងងឹតដែលក្នុងនោះគឺយើងឆ្លងកាត់នៅសោតនាដកម្មរាប់មិនអស់ជាពិសេសក្នុងដំណាក់កាលពីដំណាក់កាលមួយទៅដំណាក់កាលមួយឈានទៅដល់ការរបបប្រល័យពូជសាសន៍ខ្មែរក្រហម ដែលក្នុងកម្បាញ់មិញក្នុងរបាយការណ៍របស់សម្បាយណាបានលើកលួចសាយទៅហើយហើយក៏បានលើកឡើងនៅពាក្យស្លោកនៃសាមគ្គីខ្មែរសាមគ្គីគឺយើងខ្លាំងតែយើងបែកបាក់គឺយើងនឹងជួបប្រទះនឹងសោតនាដកម្មអញ្ចឹងបទពិសោធន៍នៃ15មីនាឆ្នាំ1943រយចិតសិប50ឆ្នាំក្រោយដែលយើងនៅក្នុងមនុស្សសកសន្តិភាពយើងមិនគួរណាបំភ្លេចនៃអតីតកាលដ៏ជូរចត់របស់យើងនោះទេទី 1គឺត្រូវតែចងចាំហើយបទពិសោធន៍ដែលយើងគួរតែរៀនសូត្រចេញពីមូលដ្ឋាននៃថ្ងៃ15មីនាឆ្នាំ1943រយចិតសិបដែលនាំឲ្យកម្ពុជាឆ្លងកាត់ទំព័រដីលំបាកនិងសោតនាដកម្មទី 1គឺការជ្រៀតជ្រែងពីបរទេសមកលើកិច្ចការផ្ទៃក្នុងរបស់ប្រជារាជអាណាចក្រកម្ពុជាដែលក្នុងនោះគឺខ្ញុំសូមលើកភាសាដោយសាមញ្ញមានបរទេស មិជាមិត្តជាច្រើនដែលគាត់អះអាងថាគាត់ស្រឡាញ់ប្រជាជនខ្មែរពិតណាស់គាត់មកនៅជាមួយប្រជាជនខ្មែរគាត់ជួយកិច្ចការហើយយើងស្វាគមន៍ទាំងអស់នេះក៏ប៉ុន្តែសួរសំណួរមួយម៉ាត់ថាពេលគាត់ត្រូវជ្រើសរើសប្រជាជនខ្មែរមួយចំហៀងតែមួយចំហៀងទៀតគាត់ត្រូវជ្រើសរើសប្រជាជនគាត់តើពេលនោះគាត់នឹងជ្រើសរើសយកប្រជាជនណា ខ្ញុំមិនជឿថាមានបរទេសណាស្រឡាញ់ខ្មែរជាងខ្មែរខ្លួនឯងនោះទេក៏ប៉ុន្តែមនីយយីមិនចឹងមិនមែនបាននេថាយើងមើលមិត្តភក្តិបរទេសក្នុងនេះណាមួយនោះទេចឹងទី 1នៃមេរៀនដែលយើងអាចដកចេញមកពីរដ្ឋប្រហារ15មីនាឆ្នាំ 1970 គឺការជ្រៀតជ្រែងផ្ទៃក្នុងរបស់កម្ពុជាដោយបរទេសហើយទី 2 ការជ្រៀតជ្រែងនៃការងារកិច្ចការផ្ទៃក្នុងរបស់បរទេសមកក្នុងកិច្ចការរបស់កម្ពុជានេះហើយដែលនាំឲ្យមានការបំបែកបំបាក់វែកញែករវាងខ្មែរនិងខ្មែរពីគ្រប់ដំណាក់កាលនិងគ្រប់កលៈទេសៈទាំងអស់នេះហើយដែលក្នុងនាមជាប្រជាជនវ័យក្មេងជំនាន់ក្រោយយើងគួរតែចងចាំយ៉ាងហោចណាស់យើងចងចាំទៅលើសោតនាដកម្មហើយប្រជាពលរដ្ឋខ្មែរដែលបានបាត់បង់ជីវិត ពីដំណាក់ការមួយទៅដំណាក់ការមួយហើយក៏យើងគួរតែចងចាំយុទ្ធជនទាំងអស់ដែលបានពលីជីវិតដើម្បីនាំមកការរំដោះហើយនឹងនាំមកដល់អ្វីដែលជាសាមគ្គីឯកភាពក្រោមដំបូលនៃនយោបាយឈ្នះឈ្នះហើយនាំមកនៃសុខសន្តិភាពពេញលេញផងដែរ